មានសំណួរ3ទី1គឺតើឈ្មោះថាភិក្ខុសង្ឃឬក៏លោកសង្ឃសុទ្ធតែបរិសុទ្ធឬព្រោះមានអ្នកខ្លះជេរប្រមាថលោកសង្ឃដែលបានធ្វើខុសឆ្គងថាបើអញ្ចឹងតើបួសធ្វើអីតាមពិតរឿងគេជេរគេថាហ្នឹងវាជាសិទ្ធិសេរីភាពរបស់គេព្រោះគេសបែងជេរពួកអ្នកខ្លាំងវាមិនបានជេរគាត់តឹងធូងមែនទេចឹងមែនទេហើយការដែលគេជេរហ្នឹងមិនចាំបាច់ទៅតែលោកខុសឯលោកត្រូវក៏គេជេរដែរពីព្រោះពាក្យថាជេរមួយម៉ាត់ទោះបីជាជេរបុគ្គលអាក្រក់ក៏ដោយក៏ឈ្មោះថាជេរដែរសូម្បីតែជេរចោលក៏ដែរក៏ឈ្មោះថាជេរដែរគ្រាន់តែចែកបាបហ្នឹងខុសគ្នាត្រង់ថាបើយើងជេរខុសជេរចំពោះអ្នកមានគុណធម៌ខ្ពស់ដែលមិនប្រព្រឹត្តខុសនោះមានទោសច្រើនហើយបើជេរចំពោះអ្នកអាក្រក់មែនទេហ្នឹងនៅតែមានទោសប៉ុន្តែគ្រាន់តែថាមិនខ្លាំងដូចជេរអ្នកដែលមានគុណធម៌ខ្ពស់ប៉ុន្តែបាបក្នុងចិត្តហ្នឹងនៅតែបាបចឹងព្រោះថាដាច់កម្មបត្តិព្រោះកម្មបត្តិបរិសវាចាហ្នឹងគឺថាវាចានៅការនិយាយពាក្យអាក្រក់ជេរបតិចហ្នឹងព្រះអង្គអត់មានថាយើងកុំជេរមនុស្សល្អជេរតែមនុស្សអាក្រក់បានហើយអីព្រះពុទ្ធអត់បានថាអញ្ចឹងទេមែនទេមែនទេមែនហ្នឹងហើយអញ្ចឹងឲ្យតែឈ្មោះថាជេរជេរគោក៏ដោយជេរឆ្មាក៏ដោយឲ្យតែជេរវាចេញពីចិត្តអាក្រក់មែនទេអាហ្នឹងឆ្លើយមកកណាត់សិនថារឿងជេរយើងមិនអាចខាត់មាត់គេបានទេសូម្បីព្រះសម្មាសម្ពុទ្ធក៏គេជេរដែរចុះអ្នកបួសសុទ្ធតែបរិសុទ្ធឬបុគ្គលដែលបរិសុទ្ធបានតាមពិតដល់តែឋានៈព្រះអរហន្តទៅឈ្មោះថាបរិសុទ្ធបានដោយព្រះគាថាដែលព្រះសម្មាសម្ពុទ្ធសម្ដែងជាមួយនឹងអលវកយថាបញ្ញាយបរិសុទ្ធតិណាបុគ្គលបរិសុទ្ធបានដោយសារបញ្ញាឃើញទេអញ្ចឹងត្រឹមសោតាក៏មិនឈ្មោះថាបរិសុទ្ធដែរបរិសុទ្ធថ្នាក់ខ្លះដូចជាសិលហ្នឹងលោកបរិសុទ្ធតែល្មមទេនៅក្នុងសមាធិនិងបញ្ញាហ្នឹងមិនតន់គ្រប់គ្រាន់ទេនៅតែមានកិលេសលោភៈមានប្តីមានប្រពន្ធអីចឹងនៅមានតាអញ្ចឹងមិនឲ្យឈ្មោះថាលោកជាអ្នកបរិសុទ្ធទាំងស្រុងបានទេត្រឹមសោតាហើយក៏ដោយក៏ប៉ុន្តែបរិសុទ្ធត្រឹមសិលណាសេចក្តីបរិសុទ្ធហ្នឹងមានតាមកម្រិតហ្នឹងហើយដល់ទៅអនាគាលោកពេញបរិបូរណ៍ដោយសិលនិងសមាធិនិងបរិសុទ្ធតែល្មមប្រមាណនៅក្នុងបញ្ញាមិនតន់គ្រប់ពេញបរិបូរណ៍ទៀតនឹងត្រឹមអនាគាណាដល់ទៅថ្នាក់ព្រះអរហន្តទៅបរិបូរណ៍ទាំងសិលសមាធិបញ្ញាហើយយើងមើលសំបីតែព្រះអរិយបុគ្គលនឹងអត់តន់គ្រប់គ្រាន់ទេមិនតន់អស់សេចក្តីទុក្ខពិតប្រាកដទេនៅក្នុងជីវិតនឹងអាចអន្ទោលទៅក្នុងសង្សារវដ្តហ្នឹងយ៉ាងហើយ7ជាតិអីចឹងយ៉ាងច្រើន7ជាតិអីក៏មានដែរសត្តខត្តតំបរមៈគឺថាអាចមិនបានជានៅអន្ទោលក្នុងសង្សារវដ្តមកពីមិនតន់បរិសុទ្ធអស់ពូជនៃតណ្ហាហ្នឹងវាអត់តន់អស់ទេនឹងចឹងវិលមកវិញរឿងជេរវាជារឿងរបស់អ្នកដទៃប៉ុន្តែក៏ផ្ដាំអ្នកដទៃទាំងអស់គ្នានឹងកុំពេញចិត្តអីជាមួយរឿងជេរហ្នឹងនោះមែនទេទោះបីជាលោកធ្វើខុសឬក៏មិនបាច់ថាលោកទេអ្នកដទៃធ្វើខុសបើយើងមានបំណងជួយកែប្រែតិចទៀនដោយមេត្តាចិត្តចង់ឲ្យអ្នកនោះកែប្រែអានឹងវាជារឿងល្អប៉ុន្តែការជេរប្រមាថទោះក្នុងក្របខ័ណ្ឌលក្ខណៈអ្វីក៏ដោយគឺសុទ្ធតែជាបាបអកុសលហ្នឹងទោះបីជាជេររឿងហ្នឹងពិតគេធ្វើខុសពិតយើងជេរបចោទៅយើងសួរចិត្តយើងមកចិត្តហ្នឹងមិនក្តៅអត់ពេលហ្នឹងខឹងអត់ហើយខឹងហ្នឹងបុណ្យឯបាបឃើញទេ អញ្ចឹងណាពេលដែលយើងឃើញអ្នកដទៃធ្វើខុសហ្នឹងគួរតែភ័យខ្លួនឯងដូចយើងបើករថយន្តឃើញគេកលាប់ឡានឬកលាប់ភីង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 អូយើងមិនមែនទៅជេរប្រមាថមិនឯងបើកឈួតឈួតអីចឹងអត់ទេមិនចឹងទេមានតែអាណិតជួយទៅអីចឹងទៅឬក៏យើងបន្ថែមការប្រុងប្រយ័ត្នស្មារតីរបស់យើងមិនបើកប្រហែសដូចគេមានន័យថាយើងមិនតាន់អត់ពូជខុសទេគេខុសមកពីគេភ្លេចខ្លួនឬក៏ខុសក្នុងករណីណាមួយរីឯយើងក៏មិនតាន់អស់ពូជខុសដែរពូជខុសគឺលោភៈទោសៈមោហៈបើវានៅតែក្នុងចិត្តអញ្ចឹងពូជលប់របស់យើងនៅមានដូចយើងឈឺទាំងអស់គ្នាអញ្ចឹងខ្លះគេត្រូវចំណៃតោះប្រកាច់តបតងអញ្ចឹងទៅតែយើងអត់តន់តោះអត់តន់ប្រកាច់ដោយសារតែមិនតន់ប៉ះចំណៃតោះតែប៉ុណ្្នឹងទេអញ្ចឹងត្រូវតែប្រយ័ត្នប្រយែងយល់ទេយល់ទេហើយមិនបាច់ឆ្ងល់ទេមនុស្សតើគេកើតមកម៉ងជេរហើយជេរតែមកហ្នឹងហើយមើលដូចព្រះសម្មាសម្ពុទ្ធនោះក៏មិនម៉ាយជេរព្រះអង្គមកកោកាលនេះព្រះអង្គនាំប្រុសទៅបួសជេរព្រះអង្គផងជេរលោកសង្ឃផងទៅបិណ្ឌណាគេជេរនឹងថាព្រះអង្គនឹងដឹកនាំសាសនាឲ្យផុតពូជយកប្រុសទៅបួសអស់នោះគេជេរអញ្ចឹងបើថាមនុស្សល្អឬអាក្រក់មិនកំណត់លើថាតើគេសរសើរច្រើនឬគេជេរច្រើនទេយល់ទេយល់ទេនឹងមិនមែនថាអូបើគេសរសើរច្រើនគេគ្រប់គ្រងច្រើនល្អមិនមែនទេអគេមិនចូលចិត្តច្រើនល្អក៏មិនមែនដែរឬក៏អាក្រក់ក៏មិនមែនដែរនឹងចឹងដូចសង្គមយើងបច្ចុប្បន្នហ្នឹងអ្នកណាកាន់សិលដូចក្មេងៗអីចឹងណាដូចកាន់សិលអីចឹងសង្គមទូទៅគេមិនសរសើរប្រហែលទេសង្គមទូទៅគេថាកើតមកមួយជាតិធាតុមួយចានកុំច្រឡំគេមើលចេះផឹកចេះស៊ីមិនគេហៅប្រុសគេសរសើរពួកគ្នាអញ្ចឹងមិនមែនល្អឬអាក្រក់លើមាត់គេសរសើរទេអញ្ចឹងណាណាអញ្ចឹងបានព្រះអង្គសម្ដែងថាបុគ្គលពេលសរសើរ100នាក់1000នាក់10000នាក់មួយនគរអ្នកកុំគិតថានឹងជាការសរសើរឬក៏និន្ទាឡើយពីព្រោះវាមិនអាចល្អឬអាក្រក់ពិតប្រាកដដោយសារពាក្យបុគ្គលពេលសរសើរទេតែបើបុគ្គលបណ្ឌិតសរសើរតែមួយឬក៏និន្ទាតែមួយរឿងអានឹងត្រូវតែប្រយ័ត្នពីព្រោះរឿងណាដែលលោកសរសើរពិតជាត្រឹមត្រូវពិតជាបានប្រយោជន៍រឿងណាដែលលោកនិន្ទាពិតជាអាក្រក់ដែលអ្នកគួរជៀសវាងមែននឹងចឹងហើយមួយទៀតសម្រាប់ចាស់គ្រូបញ្យល់ពាក្យថាពុទ្ធជននិងពាក្យថាអរិយបុគ្គលពុទ្ធនេះប្រែថាក្រាស់ជនហ្នឹងគឺមនុស្សហ្នឹងឯងឬក៏សត្វទូទៅហ្នឹងឯងជនហ្នឹងហើយដល់ពុទ្ធនេះប្រែថាក្រសែនៃកិលេសឬក៏ប្រែថាក្រាស់អញ្ចឹងគឺបុគ្គលឯណាដែលនៅសម្បូរពោពេញទៅដោយកិលេសគ្រប់រឿងមិនតាន់បានកាត់ផ្ដាច់ណាមួយជាសមុច្ឆេទទេនឹងហៅថាពុទ្ធជននឹងពុទ្ធជនរីឯអរិយបុគ្គលប្រែថាបុគ្គលដ៏ប្រសើរឬក៏បុគ្គលដែលបានឃើញនៅអរិយសច្ចធម៌នឹងអរិយបុគ្គលហ្នឹងណានឹងឲ្យបញ្យល់ពាក្យបញ្យល់ប៉ុណ្ណឹងប៉ុន្តែចង់បញ្យល់បន្ថែមពាក់ព័ន្ធនឹងសំណួរខាងដើមហ្នឹងថាបើកាលណាយើងពិភាក្សានៅពាក្យទាំងនេះហើយនៅពេលដែលឃើញនរណាម្នាក់ធ្វើខុសវាអត់មានរឿងអីឆ្ងល់ទេដូចយើងឃើញមនុស្សឈឺដែលមិនតន់ជាបាលជាអញ្ចឹងនៅពេលដែលគាត់ក្តៅខ្លួនឬក៏គាត់លប់ចំណីអីចឹងវាអត់មានអីឆ្ងល់ទេព្រោះគាត់អត់តន់ជាជំងឺវាត្រូវតែក្អកវាត្រូវតែឈឺអញ្ចឹងឯងពេលណាគាត់ថ្នមសុខភាពទៅគាត់គេងបានគ្រប់ទៅគាត់រៀងស្រួលខ្លួនបន្តិចទៅពេលណាគាត់សម្រានមិនលក់ទៅវាឈឺវិញទៅថាមកពីម៉េចថាមកពីជំងឺគាត់ហ្នឹងវាអត់តន់ជាវាអត់មានចម្លែកអីទេពុទ្ធជននឹងអញ្ចឹងឃើញពុទ្ធជនធ្វើខុសអានឹងមកពីអីមកពីរោគនៃការធ្វើខុសនឹងមូលរបស់វានេះដែលជាអកុសលមូលឬគល់ហ្នឹងគឺលោភៈមូលទោសៈមូលមោហៈមូលហ្នឹងដែលជាមូលនៃអកុសលធម៌នៅពេញហរតិរបស់ពុទ្ធជនទោះបីជាពុទ្ធជនមានឈ្មោះថាអន្ធពុទ្ធជនឬក៏កល្យាណពុទ្ធជនក៏ដោយប៉ុន្តែឬគោលដើមរបស់វានឹងអត់តន់អស់ហើយវាគ្រាន់ថានៅពេលណាដែលសេចក្តីប្រមាទចូលមកគ្រប់សង្កត់ទៅក៏យើងឃើញថាមនុស្សនឹងធ្វើអាក្រក់ច្រើនដោយកាយដោយវាចាដោយចិត្តចឹងទៅនៅពេលណាមិនដែលបានសែបគប់ត្រូវធ្វើកុសលធម៌ធ្វើអំពើល្អទៅយើងឃើញថាអូមនុស្សនេះជាមនុស្សល្អប៉ុន្តែល្អនៅមានកំណត់របស់វាល្អរបស់ពុទ្ធជននឹងនៅមានកំណត់របស់វា5រឿង5រឿងជាងកាលកាន់សិលល្អចឹងទៅ មកពីកត្តាជីវភាពនឹងវាអត់តន់វាមកគៀបសង្កត់មកបិទផ្លូវគាត់មិនឲ្យរស់ស្រួលអញ្ចឹងគាត់ចេះតែកាន់បានព្រោះមានប្រាក់ខែឬក៏មានរបស់បរិភោគស្រួលប៉ុន្តែលោតែវាត្រូវអន្តរាយទ្រព្យសម្បត្តិអស់ឬក៏ត្រូវតល់រឿងអីមួយអាចគិតកំណត់ប្រទេសប្រដាឃើញទេខុសពីអរិយបុគ្គលទៅនឹងអញ្ចឹងបានថាអន្តសិលឬក៏ទីបំផុតនៃសិលរបស់បុថុជនទោះក្នុងភាពល្អមធ្យមឬក៏អាក្រក់យ៉ាងណាគឺមានទីបំផុត5រឿងណាមួយជាងកាលរក្សាសិលរក្សាសិលនឹងគិតតែត្រឹមសិលទេរក្សាសិលរក្សាសិលចឹងទៅពាក់ព័ន្ធនឹងររឿងរទ្រព្យសម្បត្តិចេះកុហកចេះលក់ចេះបន្លំចេះកុហកឃើញទេធ្វើបុណ្យធ្វើកាន់សិលធ្វើប៉ុន្តែដល់ពេលលក់កុហកគេសបោទេចឹងហ្នឹងអាចអញ្ចឹងអ្នកខ្លះទៀតអាចទប់តំណឹងបានទប់តំណឹងបានខ្ញុំឈប់កុហកឲ្យលក់ឲ្យខ្ញុំលក់ធម្មតាបានប៉ុណ្ណឹងមិនតាន់បានន័យថារអមែនទេណានៅមានរឿងមួយទៀតគឺកិត្តិយសពាក់ព័ន្ធនឹងកិត្តិយសគេឈ្មោះហ្នឹងហើយពាក់ព័ន្ធនឹងកិត្តិយសគេឈ្មោះទោះបីតែពីមុនធ្លាប់ធ្វើអាក្រក់ដល់គេសួរថាលបងឯងធ្លាប់ធ្វើចោលទេពីមុនគេប្រាប់គេថាធ្លាប់ដូចមិនកើតទេកុហកភ្លាមដើម្បីការពារកិត្តិយសខ្លួនឯងយល់ទេហ្នឹងហើយអាចល្អមួយមុខវាណោះទៅមួយមុខទៀតកុហកភ្លាមដាច់ភ្លាមសិលហ្នឹងណាជួនកាលឈប់កុហករឿងលក់ដូររឿងទ្រព្យសម្បត្តិអីអ្នកណាមកគៀបសង្កត់អីមិនកុហកទោះបីកិត្តិយសក៏មិនស្ដាយដែរប៉ុន្តែពាក់ព័ន្ធញាតិឧទាហរណ៍ក្នុងករណីកូនឈឺត្រូវការឈាមសត្វនេះសត្វនោះយកមកធ្វើថ្នាំឃើញទេដល់ឡាត្រូវសម្រេចចិត្តសាជាថ្មីមែនទេហ្នឹងហើយត្រឹមញាតិត្រូវទៅលួចគេដើម្បីរកថ្នាំរកអីឲ្យកូនដែលកំពុងតែឈឺអីចឹងទៅវាអាចមកដល់កម្រិតហ្នឹងស្រអែកនៅតែម៉ងហ្មងជួនកាលលះបានតំណឹងត្រឹមទ្រព្យសម្បត្តិក៏មិនអីទេត្រឹមកិត្តិយសក៏មិនអីដែរត្រឹមញាតិក៏មិនឲ្យខូចសិលយើងដែរប៉ុន្តែនៅមានពីរចំណុចទៀតពាក់ព័ន្ធដល់អវយវៈឧទាហរណ៍យើងរក្សាសិលណារក្សាសិលមានគេគំរាមថាប្រសិនបើមិនឈប់រក្សាសិលបើមិនបោះបង់សិលទេគេកាត់ដៃមកខាងចោលមិនស្មានចិត្តខ្លួនឯងមើលកាលគេប្រើឲ្យទៅលួចរបស់ហ្នឹងបើមិនលួចគេកាត់ជើងចោលស្មានចិត្តខ្លួនឯងមើលគេបង្ខំឲ្យផឹកស្រាណាដាក់ធ្វើម៉េចឲ្យអស់មួយកែវហ្នឹងបើមិនដាក់ទេកាត់អណ្ដាតចោលគិតចិត្តខ្លួនឯងមើលយកអណ្ដាតឲ្យយកស្រាគិតមើលវាមានកំណត់ដាច់ចឹងជាងកាយវាគ្រាន់តែមិនតន់ដល់ស្ថានភាពដែលយើងទ្រាំមិនបានយល់ទេយល់ទេហ្នឹងហើយអញ្ចឹងយើងគិតតែនឹងឲ្យញឹករឿងខ្លួនយើងហ្នឹងជាងកាយយើងមិនតន់អីមកពីមិនតន់ជួបរឿងទេមិនតន់ជួបរឿងគេថាខ្ញុំគ្រាន់បើខ្ញុំមិនធ្វើអប្រេះផ្ដាស់ចឹងទេមកពីគេមិនតន់ហ្នឹងឬក៏ថាទៅកាន់សិលកាន់សិលគេថាបើមិនចឹងចាប់កទៅងល់ដាក់សក់ទីទុយឲ្យកាន់ទៀតមកគេធ្វើទេមែនទេហ្នឹងហើយបើកាន់សិលកាន់អញចាប់ដកធ្មេញអស់សុខចិត្តថាអស់ធ្មេញអស់ទៅកុំឲ្យអស់សិលមានបានហ៊ានអញ្ចឹងទេវាមានកំណត់របស់វាឃើញទេជាងការថាយើងស្ដាយកុំឲ្យតែងាប់ទុកជីវិតធ្វើបុណ្យកាត់ជើងមួយកាត់ទៅអីទៅក្លាហានអញ្ចឹងណាឧទាហរណ៍ប៉ុន្តែមួយទៀតជីវិតជីវិតឃើញទេប្រសិនឥឡូវគេបង្ខំឲ្យផឹកស្រាបើមិនផឹកទេគេកាត់កគេស្លាប់ព្រមទេព្រមយកស្រាឬក៏ព្រមយកកទីបំផុតរបស់បុថុជនមានតែក្នុងអរិយបុគ្គលមួយណានៃកំហេតុគំរាមទាំងអស់នេះมันអាចបំផ្លាញគុណធម៌លោកបានទេនឹងអរិយបុគ្គលអញ្ចឹងភាពល្អនៃអរិយបុគ្គលទៅនឹងមិនមែនទៅលើឫទ្ធិអំណាចរឿងស្អីផ្សេងផ្សេងទេគឺថាគឺធ្វើអ្វីដែលយើងធ្វើអត់កើតហើយធ្វើមិនមែនដោយការបង្ខិតបង្ខំទេគឺដោយការស្ម័គ្រចិត្តព្រោះយល់ដល់ប្រយោជន៍ពិតតែក្នុងសង្សារវដ្តនេះពលលើឃើញទុកក្នុងសង្សារវដ្តហ្នឹងមិនមែនប្រហែលកាត់ដៃមិនមែនប្រហែលកាត់ជើងមិនមែនប្រហែលកាត់កទេគឺវាក្រៃលែងជាងស្លាប់មួយលានដងទៅទៀតទោសនៅក្នុងសង្សារវដ្តនេះម្ល៉េះហើយដល់លើឃើញទុកអានោះវាធំជាងកាត់ប៉ុណ្ណឹងមានអីអស់ចាយល់ទេចេះយើងដឹងណាស់ ដឹងថាទុកក្នុងសង្សារវដ្តនឹងច្រើនប៉ុណ្ណាយើងដឹងដែរអត់ទេយ៉ាងច្រើនបាក់តូចធំសម័យពលពតអត់ព្រមនាំគ្នាតូចកាលខ្ញុំនៅនរកនឹងយ៉ាប់ណាអីមិនដែលលឺនិយាយសោះមែនទេវាភ្លេចអស់ទៅហើយចឹងទេអញ្ចឹងវិលមកវិញថាទីមួយមកបកសំណួរនេះមកចង់ដាស់តឿនក្រានរំលឹកយើងទាំងអស់គ្នាថាកាលណាដឹងថាពុទ្ធជនគឺថាគ្មានអ្នកណាបរិសុទ្ធទាំងអស់នោះទេបរិស័ទតាមចំណែកពីព្រោះកិលេសមាន3ថ្នាក់មានវិតក្កមកិលេសកិលេសដែលប្រព្រឹត្តតាមកាយវិចារហ្នឹងបរិយុដ្ឋានកិលេសកិលេសដែលនៅក្នុងចិត្តគំនុំគុំគួនអឃាតព្យាបាទឯនៅក្នុងចិត្តដែលវាមិនតំបញ្ចេញមកក្រៅល្មោភលោភលន់អីហ្នឹងប៉ុន្តែទោះបីជានៅក្នុងពេលដែលយើងធ្វើកុសលឬក៏សមាធិបានល្អក៏ដោយនៅអនុស័យកិលេសដែលវាដេកសិននៅពេលយើងធ្វើកុសលដេកសិនទេណាដេកសិនទេណាវាមិនតាន់ទៅចំណីវាវាតាន់ងើបទេអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គថាមុននឹងវិនិច្ឆ័យថាមនុស្សណាម្នាក់ថាល្អកុំវិនិច្ឆ័យពេលដែលគាត់ស្រួលចិត្តគេអត់ធ្វើឲ្យទាស់ចិត្តមិនតាន់ជួបបញ្ហាអូគាត់នឹងល្អណាទៅកាន់ស្អីល្អណាកុំតាន់អាសរសើរចាំមើលជួបអារម្មណ៍ប្លែកប្លែកអាក្រក់មែនទេអាល្អមែនទេហ្នឹងមិនខឹងច្រឡោតមិនសោកសៅឬក៏មិនជោព្រោះគេសរសើរជួបឲ្យនៅដដែលអានឹងចាំសរសើរគេជេរបចោឲ្យនៅដដែលអានឹងចាំសរសើរយល់ទេយល់ទេមានរឿងមួយនឹងវេទេហីវេទេហីគេសរសើរថាស្រីមានសម្ដីល្អមានធម៌ក្នុងចិត្តនិយាយពាក្យទន់ភ្លន់មិនដែលកាចមិនដែលជេរអីទាំងអស់គេសរសើរថាចឹងមានអ្នកបម្រើម្នាក់ឈ្មោះនាងកាលីណានាងកាលីហ្នឹងជាអ្នកបម្រើល្អបម្រើដោយល្អចូលដេកក្រោយក្រោកមុនអញ្ចឹងម្ចាស់ស្រីមិនដែលឃើញនាងដេកឃើញនាងធ្វើការវាសប្បាយចិត្តឃើញអ្នកបម្រើហ្នឹងរៀបចំការងារក្នុងផ្ទះល្អិតល្អន់ដល់ទៅលើគេសរសើរម្ចាស់ស្រីខំធ្វើការចងប់ដល់សរសើរម្ចាស់ស្រីនោះវិញនាងពិសោធន៍មើលតើម្ចាស់ស្រីហ្នឹងមានអាខឹងក្រោតនៅខាងក្នុងអត់ឬក៏គាត់អត់ខឹងដោយសារតែអញធ្វើការងារល្អស្រាប់តែដេកក្រោកក្រោយដំបូងក៏សួរសួរលេស្មានតែឈឺអឺកាលីចាស់នៅនាងម្ចាស់ហើយថ្ងៃហ្នឹងថៃបានមិនងាយក្រោកអត់អីផងរៀងជ្រុលទៅនេះហេអត់ស្អីផងមិនក៏ហងឯងមិនក្រោកចេញហងមកបាត់ឃើញទេស្អែកឡើងនាងនាងនាងគិតបន្តិចអាចេញតិចតិចមកហើយតាស្អែកដេកឲ្យថ្ងៃជាងនឹងទៀតដល់សួរម្ដងទៀតមិនមែនសួរអឺកាលីព្រោះណាណែមីកាលីហើយហងឯងវាថៃអត់អីផងចង្រៃអត់អីអត់ក្រោកត្រឹមពាក្យទេណាចេញមកទេបល័យនិយាយពាក្យអរេណាអរេប្រែអាចង្រៃមេចង្រៃអាហងឯងវាហងឯងហ្នឹងពាក្យអាក្រក់ណាពាក្យហ្នឹងពាក្យបល័យក៏មានពាក្យជេរដែរកុំលឺបល័យបល័យសើល្អសាធុរហូតណាលឺតែបល័យសាធុតាមពិតគេពាក្យគេជេរសោះហ្នឹងដល់ពេលស្អែកឡើងសួរអាក្រក់ជាងមុនមេកាលីអញ្ចឹងពាក្យដាច់សាច់អញ្ចឹងហើយនាងអីវាថៃអត់អីផងអត់អីផងយកអាឈើរនុកទ្វារហ្នឹងយកមកវៃក្បាលភុងបើហងឯងហ្នឹងមិនស្អីដេកខ្ជិលផាំងទៅវាវៃគេប្រឆិតប្រឆិតទៅវារយះស្បែកក្បាលហ្នឹងឈាមនាងហ្នឹងរត់បដើអោបក្តោបអាសាច់ក្បាលដែលវារយះហ្នឹងឲ្យវាទៅវិញហើយឈាមហូរអញ្ចឹងរត់កាត់ភូមិហើយអ្នកភូមិសួរថាវាថៃវាថៃក្បាលហ្នឹងវាថៃក្បាលខ្ញុំហ្នឹងបែកដោយសារស្រីដែលអ្នកទាំងអស់គ្នាសរសើរថាស្លូតហ្នឹងណាតាំងពីនោះមកក៏គេល្បីថាស្រីកាលីនាងវេទេហើយជាស្រីកាចល្បីអញ្ចឹងវិញពីមុនល្បីថាជាស្រីស្លូតឃើញទេក្រោយមកក៏ល្បីថាជាស្រីកាចបានព្រះអង្គសរុបមកវិញថាមនាភិក្ខុទាំងឡាយនៅពេលដែលមនុស្សមិនតន់ជួបរឿងកុំតន់សរសើរថាជាមនុស្សឆ្លាតឬក៏ជាមនុស្សល្អកុំតន់សរសើរនៅពេលដែលជួបបញ្ហាលំបាកឬក៏ត្រូវគេបៀតបៀនឬក៏ត្រូវគេជេរបតិចឬក៏ត្រូវគេធ្វើមិនអោយទាស់ចិត្តនៅតែមានមេត្តានៅតែមានបញ្ញាដោះស្រាយឆ្លាតយ៉ាងស្ងប់ស្ងៀមចាំឲ្យពិន្ទុថាមនុស្សហ្នឹងវាយ៉ាងម៉េចយល់ទេ ជាងការមកស្ដាប់ធម៌យើងមករសាសិលស្លៀកសអីអញ្ចឹងនិយាយសំណាសំណាជាមួយតែគេវិសោធសាកមកបកត្រកមែនទេអាចអញ្ចឹងណាយល់ទេចឹងមិនបានអញ្ចឹងថាពុទ្ធជនហ្នឹងវាមានរឿងដែលត្រូវកើតកិលេសច្រើនអញ្ចឹងពីព្រោះកិលេសវានៅទាំងអស់ហ្នឹងអត់មានទៅណាទេអន្តែយើងចិត្តតែខំព្យាយាមអប់រំចឹងទៅតែប៉ុណ្្នឹងទេប៉ុន្តែបើឃើញគ្នាធ្វើខុសវាអត់ត្រូវមើលងាយមើលថោកអីទេវាធម្មតាអញ្ចឹងបើយើងឃើញអរិយបុគ្គលធ្វើខុសចាំយើងឆ្ងល់អីមានឈ្មោះសិតតែអរិយបុគ្គលឬថាសម្រេចសោតាមមិនក៏មកធ្វើដោយបុគ្គលពេលយ៉ាងណាចាំយើងឆ្ងល់ហើយបើពុទ្ធជនធ្វើអាក្រក់មិនបាច់ឆ្ងល់ទេវាចូលឯងហ្នឹងបើហៅថាពុទ្ធជនហ្នឹងគឺបុគ្គលដែលធ្ងន់ដោយកិលេសនឹងហើយទី3ចុងក្រោយតើបុគ្គលបែបណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សរសើរនិងមិនសរសើរណាឆ្លើយដោយខ្លីមកបុគ្គលជាបណ្ឌិតព្រះអង្គសរសើរបុគ្គលពេលព្រះអង្គមិនសរសើរទេមែនទេអហើយមិនបានមិនសរសើរថាបុគ្គលជាបណ្ឌិតហ្នឹងព្រោះស្គាល់ហេតុពីរយ៉ាងគឺហេតុណាជាប្រយោជន៍ពិតហេតុណាមិនមែនជាប្រយោជន៍ពិតហើយបុគ្គលបណ្ឌិតនោះមិនកាត់បង់ប្រយោជន៍ខ្លួនឯងនិងអ្នកដទៃនឹងធ្វើអ្វីអ្វីយល់ប្រយោជន៍លោកនេះនិងលោកខាងមុខពិតប្រាកដឬបុគ្គលពេលគឺថាកាត់ប្រយោជន៍ទាំងពីរប្រយោជន៍លោកនេះផងប្រយោជន៍លោកដទៃផងកើតមកជាងអៀបទៅផែនដីអញ្ចឹងព្រះអង្គមិនសរសើរហ្នឹងហើយអញ្ចឹងសរសើរហ្នឹងគឺមិនសរសើរត្រឹមមុខត្រឹមមាត់រឿងពូជរឿងអីព្រះអង្គសរសើរទេព្រះអង្គថាបុគ្គលមិនមែនបរិសុទ្ធពីព្រោះតែពូជវងបត្រកូលមិនមែនទេបងបដិសេធរឿងហ្នឹងពីព្រោះពីមុនមកគឺថាស្ដេចប្រសើរវាទល់តែវងទាំងពីរជាស្ដេចដូចគ្នាកើតមកជាព្រាមដូចគ្នាអាហ្នឹងបានវណ្ណៈខ្ពង់ពោះដល់ពេលព្រះអង្គត្រាស់ដឹងធម៌ព្រះអង្គយកគុណធម៌ជាសំខាន់នេះថាបុគ្គលប្រសើរមិនមែនដោយសារទ្រព្យសម្បត្តិឬក៏ពូជពងឬក៏មុខមាត់រៀងឬអីគឺថាអត់ទេគឺប្រសើរដោយសារធម៌ប្រសើរធម៌ប្រសើរហ្នឹងមាននៅក្នុងចិត្តបុគ្គលណាបុគ្គលនោះជាបុគ្គលប្រសើរឃើញទេនៅក្នុងជនជាតិណាជនជាតិនោះប្រសើរធម៌អាក្រក់ទៅនៅក្នុងជនជាតិណាជនជាតិនោះអាក្រក់តែហ្មងហ្នឹងហើយសេចក្តីល្អដែលជាគុណធម៌ដូចជាអាហារដែលមានជីវជាតិមានវីតាមីនអញ្ចឹងចូលដល់សរីរាង្គណាធ្វើឲ្យសរីរាង្គនោះមានកម្លាំងមានសុខភាពល្អអញ្ចឹងណាដូចជាការផលិតថ្នាំពេទ្យរបស់អាមេរិកអញ្ចឹងគឺថាមិនមែនសម្រាប់ព្យាបាលតែជនជាតិអាមេរិកទេនរណាក៏ដោយជនជាតិណាក៏ដោយកាលណាប្រើនឹងជួយដល់សុខភាពនៅនោះរីឯវីរុសឬក៏មេរោគផ្សេងផ្សេងគឺមិនមែនសម្រាប់តែជនជាតិណាទេកាលណាចូលទៅដល់ជនជាតិណាបំផ្លាញសុខភាពជនជាតិនោះទោះបីជារោគហ្នឹងដំបូងកើតនៅអាមេរិកក៏ដោយនៅពេលដែលសាយភាយទៅដល់អាស៊ីចូលដល់ជនជាតិណាគឺវាខ្ទេចរាងកាយនៃបុគ្គលនោះដោយអកុសលធម៌អញ្ចឹងចូលដល់ចិត្តបុគ្គលណាបុគ្គលនោះក្តៅក្រហាយអ៊ីសាជាធម៌សកលនៅក្នុងបុគ្គលណាមានសេចក្តីច្រណែនបុគ្គលនោះចេះចង្អៀតចង់អស់ដូចគ្នាមិនថាជនជាតិណាសាសនាទេគឺថាដូចគ្នាអញ្ចឹងតែម្ដងនឹងចឹងអញ្ចឹងព្រះអង្គសរសើរអ្នកដែលយល់ហេតុដោយការរស់អញ្ចឹងមានរឿងច្រើនណារឿងច្រើនបែកសាខាច្រើនប៉ុន្តែសរុបមកគឺអញ្ចឹងឯងដូចគេប្រកាន់វណ្ណៈពីរឿងខ្ពង់ខ្ពស់ដោយសារអីដោយសារអីវណ្ណៈព្រាមហ្នឹងគេថាវណ្ណៈខ្ពង់ខ្ពស់កើតពីប្រអស់ប្រព្រំវណ្ណៈកណ្ដាលកើតពីទ្រូងវណ្ណៈទៀបកើតពីរោមជើងបាតជើងអីចឹងបានព្រះអង្គថាព្រាមហើយហើយចុះព្រាមឯងកើតពីណាទៅកើតពីម៉ែហើយចុះម៉ែព្រាមឯងកើតពីណាកើតពីយាយហើយចុះយាយព្រាមឯងកើតពីណាកើតពីយាយទូតវាតគ្នាអញ្ចឹងណាអាហ្នឹងរឿងធម្មតាអញ្ចឹងឃើញកើតតតគ្នានៅតែអង្គុយគិតថាកើតពីព្រំទាំងអស់តែគ្នាអញ្ចឹងទៅណាអញ្ចឹងបានព្រះអង្គថាមនុស្សខ្វាក់ដើរតាមមនុស្សខ្វាក់ដំបូងមនុស្សខ្វាក់ទៅស្ទាបតម្រៃឃើញភ្លុកឃើញអីមួយវិនិច្ឆ័យតម្រៃអញ្ចឹងទៅហើយមនុស្សខ្វាក់តគ្នាជឿតគ្នានេះអាការជឿដោយអត់ពិចារណាគ្មានហេតុផលហ្នឹងព្រះអង្គថាខ្វាក់ដើរតាមខ្វាក់ណាពាក្យធ្ងន់ហ្នឹងព្រះអង្គនិយាយហើយគេយល់ថាមានតែវណ្ណៈព្រាមទេដែលអាចទៅជាវណ្ណៈដែលគេគោរពបានបើថាកើតក្នុងវណ្ណៈចន្ទដៀលហ្នឹងទោះបីអ្នកឯងរៀនចេះប៉ុណ្ណាអ្នកឯងមានទ្រព្យប៉ុណ្ណាក៏មិនអាចលើកជាតកោពងពោះធ្វើជាមន្ត្រីរាជការធំបានដែរនឹងនៅស្រុកព្រះអង្គនឹងប្រកាន់ជាងខ្មែរយើងទៀតប្រកាន់ជាងនៅអាស៊ីយើងទៀតបានព្រះអង្គថាដូចភ្លើងចឹងភ្លើងកាលណាភ្លើងឆេះពីអស់កគីក៏ភ្លើងភ្លើងឆេះពីអាចគោក៏ភ្លើង ភ្លើងឆេះពីអង្កាមក៏ភ្លើងភ្លើងឆេះពីចម្បាំងក៏ភ្លើងគ្រប់ភ្លើងទាំងអស់គឺសុទ្ធតែមានអាការៈក្តៅយើងអាចយកទៅដុតយកទៅចម្លងយកទៅបង្កាត់បានដូចគ្នាយ៉ាងណាមិញចេញមកពីគ្រប់វណ្ណៈគ្រប់តកូលទាំងអស់ឲ្យតែមានគុណធម៌ក្នុងចិត្តបុគ្គលនោះពិតជាបុគ្គលប្រសើរដូចយើងបង្កាត់ភ្លើងចឹងទោះបីយើងដុតអស់ក៏គេមែនប៉ុន្តែដំបូងយើងបង្កាត់ពីកតិកទីហ្នឹងឃើញទេឆេះកតិកទីមកវាទៅឆេះរបស់ធំបានយ៉ាងណាមិញពូជដើមរបស់យើងទោះបីជាវណ្ណៈស្អីក៏ដោយឲ្យតែមានគុណធម៌ក្នុងចិត្តអាចធ្វើកិច្ចការងារយកអ្វីដែលជាប្រយោជន៍បានអ្នកនោះហើយគឺជាមនុស្សដែលមានប្រយោជន៍ឃើញទេដូចជាបណ្ឌិតអាំបេកាអញ្ចឹងគាត់ពូជចន្ទដៀលគាត់បំបត្តិរឿងហ្នឹងឃើញគាត់ចូលសាសនាជាធំហើយយកពុទ្ធសាសនាជាធំគាត់ប្រកាសដើម្បីដូរសាសនាម្ដងម្ដងរាប់សែននាក់នឹងចឹងដូច្នេះអាត្មាមិនជាបន្តអីតទៅទៀតទេសរុបមកថាបុគ្គលណាដែលមានគុណធម៌ល្អគឺជាបុគ្គលដែលព្រះសម្មាសម្ពុទ្ធសរសើរណាដោយព្រះអង្គសរសើររឿងអ្នករស់នៅហើយមានបញ្ញាឃើញច្បាស់នៅការកើតនិងការរលត់នៃសង្ខារធម៌អញ្ចឹងព្រះអង្គថាយោវាសៈសតាំងជីវេបុគ្គលរស់100ឆ្នាំក៏ដោយប៉ុន្តែអបញ្ញាឬក៏ទុបញ្ញាមិនមានបញ្ញាមិនឃើញនៅការកើតនិងការរលត់អបសង្ឧតយបយ៉ាងនេះមិនឃើញនៅការកើតរលត់គឺមិនឃើញនៅហេតុនិងផលនៃជីវិតនេះការរស់នៅ100ឆ្នាំនៃបុគ្គលនោះពុំប្រសើរទេអត់បានឃើញការពិតពុំប្រសើរទេអេកាហੰជីវិតាំងសៃយោរស់នៅតែមួយថ្ងៃប៉ុន្តែស្គាល់ហេតុផលនៃជីវិតឲ្យបានច្បាស់លាស់វិនិច្ឆ័យមិនខុសរស់តែមួយថ្ងៃព្រះអង្គថាប្រសើរជាងពីព្រោះយើងរស់នៅ100ឆ្នាំក៏ដោយយើងរស់មិននៅម្ដងមួយថ្ងៃម្ដងមួយថ្ងៃម្ដងមួយថ្ងៃមានរស់មិននៅម្ដងពីរថ្ងៃណាគ្រាន់តែថ្ងៃវាច្រើនច្រើនច្រើនចឹងបូកចូលគ្នាទៅវាទៅជា100ឆ្នាំប៉ុន្តែបើមួយថ្ងៃនៃការរស់ហ្នឹងវាយល់ច្បាស់នៅសច្ចធម៌ឬក៏យល់នៅហេតុផលអាចធ្វើឲ្យទៅជាប្រយោជន៍ដល់សង្គមជាតិបាននិងខ្លួនឯងបានព្រះអង្គថាហ្នឹងគឺរស់ដោយមានប្រយោជន៍ចឹងប៉ុណ្្នឹងចាស់លើកលោកខ្វះខាតយ៉ាងណាសូមមេត្តាអភ័យទោសពីព្រះគុណគ្រប់ព្រះអង្គហើយនឹងសូមអនុមោទនាយកតែចំណុចល្អចុះបាទសូមអនុមោទនាសាធុសាធុសា